លោកអ្នកនាងកញ្ញាជាទីមេត្រីតិចច្រឡំប្រទេសគេនៅប្រទេសខ្មែរទេពិតជាស្រស់ស្អាតខ្លាំងណាស់ទិដ្ឋភាពវត្តទួលរាជាថតពីជ្រុងម្ខាងនៃដងទន្លេផុសរូបព្រះពុទ្ធនិងវិហារយ៉ាងត្រដឹមត្រដែតភ្ជុំបិណ្ឌគឺជាពេលវេលាដែលបានជួបជុំគ្រួសារធ្វើចង្ហាន់ទៅប្រគេនព្រះសង្ឃគង់នៅតាមវត្តអារាមនានាសម្រាប់អ្នកដែលអត់ដឹងថាទៅវត្តណាជាពិសេសអ្នកនៅភ្នំពេញដែលមានបំណងចង់ទៅវត្តធ្វើបុណ្យហើយក៏ចង់ទៅរកកន្លែងស្អាតដើម្បីលំហែនៅជិតភ្នំពេញផងនោះថ្ងៃនេះសូមណែនាំវត្តអារាមមួយដែលមានពូជនីយដ្ឋានបែបព្រះពុទ្ធសាសនាល្បីរន្ទឺក្នុងស្រុកកោះធំខេត្តកណ្ដាលនោះគឺវត្តទួលរាជាវត្តទួលរាជាមានទីតាំងខ្ពស់មួយនៅតាមមាត់ទន្លេបាសាក់នាត្រើយខាងកើតដែលស្ថិតនៅភូមិព្រែកតដុលឃុំពោបានស្រុកកោះធំខេត្តកណ្ដាលដែលជាពូជនីយដ្ឋានមួយដែលភ្ញៀវទេសចរអាចមកទស្សនាព្រះពុទ្ធបដិមាមួយអង្គយ៉ាងធំដែលទ្រង់គង់សមាធិដែលមានពណ៌ចាំងធ្លុះតាក់ទាញដល់ភ្ញៀវទេសចរមិនតែប៉ុណ្ណោះទីនោះក៏មានបរិស្ថានស្អាតអមជាមួយនឹងទេសភាពស្អាតព័ទ្ធជុំវិញផងដែរប្រសិនបើលោកអ្នកទៅដល់វត្តទួលរាជាលោកអ្នកនឹងលន់មាត់សរសើរមិនដាច់ពីមាត់អំពីសមិទ្ធផលជាច្រើនរំលេចដោយក្បូរក្បាច់ហើយជារចនាបថខ្មែរសុទ្ធសាធជាពិសេសព្រះពុទ្ធរូបដែលគង់ព្រះភ្នែនដែលមានកម្ពស់ខ្ពស់ត្រដែតអាចធ្វើឲ្យយើងសម្លឹងមើលពីចម្ងាយហាក់បីដូចជាផ្ទាំងគំនូរដ៏ល្អវិចិត្រដែលផុសនៅកណ្ដាលវិហារហើយក៏មានព្រះពុទ្ធបដិមាប្រក់នៀកគង់ព្រះភ្នែនដែរបើយើងសម្លឹងមើលនៅពីមុខយើងឃើញថាពិតជាមានសោភ័ណភាពស្រស់ស្អាតគួរជាទីជ្រះថ្លានៃព្រះពុទ្ធសាសនិកជនគ្រប់មជ្ឈដ្ឋានក្រៅពីនេះក៏មានសំណង់យ៉ាងច្រើនរាប់មិនអស់ទៀតត្រូវបានសាងសង់ឡើងនៅទីនោះ